សម្ដេចអគ្គមហាសេនាបតីជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចផ្ដល់ប្រាក់ចំនួន 20,000 ដុល្លារដល់កីឡាករ Thiago សញ្ជាតិប្រេស៊ីលដែលទើបតែបញ្ចប់ការប្រកួតនៅប្រទេសអាល្លឺម៉ង់តំណាងឲ្យគុណខ្មែរសម្ដេចបានមានប្រសាសន៍ថាដើម្បីជាការលើកទឹកចិត្តខ្ញុំសូមចូលរួមឧបត្ថម្ភដល់កីឡាករបដាល់ Thiago សញ្ជាតិប្រេស៊ីលនៅថវិកាចំនួន 20,000 ដុល្លារមួយវិញទៀតប្រសិនបើមិនខុសទាស់ផ្នែកផ្លូវច្បាប់ណាមួយរបស់ប្រេស៊ីលខ្ញុំនឹងស្នើទៅព្រះមហាក្សត្រដើម្បីផ្ដល់សញ្ជាតិខ្មែរជូនកីឡាករ Thiago ការផ្ដល់ជូនរបស់សម្ដេចដោយមើលឃើញថាកីឡាករ Thiago គឺជាកីឡាករសញ្ជាតិប្រេស៊ីលដែលប្រកួតតំណាងអាគុណខ្មែរនៅប្រទេសអាល្លឺម៉ង់ដែលធ្វើឡើងដោយស្ថាប័ន WMO នោះហាក់មិនមានការពេញចិត្តពីស្ថាប័នរូបនេះដោយគេបានបង្ហាញអំពីការស្រឡាញ់និងការលើកស្ទួយវិស័យគុណខ្មែរឲ្យពិភពលោកបានដឹងមកឃើញទៅបែបនេះថៃហាក់ដូចជាមិនពេញចិត្តក៏បានដកហូតនៅខ្សែក្រវ៉ាត់ដែលធ្វើឡើងដោយស្ថាប័នរូបនេះហើយក៏មិនបានផ្ដល់ប្រាក់តម្លៃខ្លួនជូនកីឡាកររូបនេះផងដែរ